បាទសូមជម្រាបសួរពុកម៉ែបងប្អូនបាទលោកស្រីនិងនាងកញ្ញាទាំងអស់គ្នាដែលបានចូលមកទស្សនាវីដេអូរបស់ខ្ញុំបានជាទីគោរពនិងជាទីនឹករលឹកបាទថ្ងៃនេះខ្ញុំបាទនឹងនាំមកនៅមុខម្ហូបមួយមុខទៀតដើម្បីចែករំលែកជូនបងប្អូនបានទស្សនាកម្សាន្តបាទនោះគឺមុខម្ហូបដែលមានឈ្មោះថាក្រុមកូនកាត់បាទដើម្បីកុំឲ្យខាតពេលវេលាយូរបាទបងប្អូនចង់ដឹងថាតើក្រុមកូនកាត់មានរបៀបចម្អិនយ៉ាងដូចម្តេចបាទសូមតាមដានទស្សនាជាបន្តបាទនៅក្នុងវីដេអូនេះបាទទាំងអស់គ្នាបាទគ្រឿងផ្សំគោលរបស់យើងមានដូចជាគ្រុំបង្គាមឹកម្សៅស្រួយពងមាន់កំទេចនំប៉័ងប៊ីចេងម្សៅស៊ុបប្រេងខ្យងទឹកស៊ីអ៊ីវស្ករសម្រេចម៉ដ្ឋខ្ទឹមសចិញ្ច្រាំស្លឹកខ្ទឹមបាទឥឡូវនេះយើងចាប់ផ្ដើមបាទបើកភ្លើងបាទដាក់ខ្ទះដើម្បីដាំទឹកបាទស្រុកគ្រុំរបស់យើងបាទជាដំបូងសិនបាទបន្ទាប់ពីទឹកពុះយើងចាប់ផ្ដើមបាទដាក់គ្រុំរបស់យើងដើម្បីស្ងោរបាទស្រុកគ្រុំយើងមួយសន្ទុះបាទបាទឥឡូវគឺថាគ្រុំរបស់យើងបានឆ្អិនហើយពុកម៉ែបងប្អូនយើងចាប់ផ្ដើមមកស្រង់គ្រុំយើងចេញទៅបាទទុកមួយអន្លើសិនបាទឲ្យត្រជាក់សិនបាទយើងយកមកប្រើការជាបន្តទៀតបាទឥឡូវនេះយើងចាប់ផ្ដើមមកបកសំបកបង្គារបស់យើងបាទលាងសម្អាតឲ្យស្អាតដើម្បីបាទយកទៅបាទចិញ្ច្រាំបាទបន្ទាប់ពីរៀបចំសម្អាតបង្គាយើងរួចហើយទុកមួយលើសិនទៅបាទឥឡូវនេះយើងចាប់ផ្ដើមបាទយកមឹករបស់យើងបាទមកលាងបកសម្អាតផងដែរបាទឥឡូវនេះពុកម៉ែបងប្អូនទាំងអស់គ្នាបាទយើងចាប់ដើមបាទឆ្កឹះយកសាច់គ្រុំរបស់យើងបាទដើម្បីយកមកចិញ្ច្រាំបាទចំពោះសម្បកគ្រុំយើងអត់តន់ចោលទេពុកម៉ែបងប្អូនបាទយើងទុកមួយដុំទៅដើម្បីយកទៅប្រើការជាបន្តទៀតបាទសម្បកគ្រុំឥឡូវនេះឃើញថាយើងចាប់ផ្ដើមបាទរៀបចំបាទចិញ្ច្រាំបាទសាច់គ្រុំបាទសាច់បង្គាសាច់មឹករបស់យើងបាទដើម្បីយកទៅលាយគ្រឿងបាទ
បាទឥឡូវនេះយើងចាប់ផ្ដើមបាទដាក់សាច់របស់យើងបាទបញ្ចូលគ្នាទៅមានដូចជាសាច់មឹកសាច់បង្គាបាទជាមួយនឹងសាច់គ្រុំរបស់យើងបាទដើម្បីផ្សំគ្រឿងជាមួយនឹងគ្រឿងផ្សំបន្តិចទៀតបាទឥឡូវនេះជាដំបូងបាទខ្ញុំបាទដាក់ស្ករចូលបន្តិចបាទបន្តមកទៀតដាក់ម្សៅស៊ុបបន្តមកដាក់ម្រេចម៉ដ្ឋបន្តមកទៀតដាក់ប៊ីចេងបាទដាក់ខ្ទឹមសចិញ្ច្រាំចូលបាទបន្តមកដាក់ស្លឹកខ្ទឹមចូលបាទបាទឥឡូវដាក់ទឹកស៊ីអ៊ីវចូលបាទចុងក្រោយបាទដាក់ជាមួយនឹងប្រេងខ្យងចូលបន្តិចផងដែរបាទបាទឥឡូវនេះយើងចាប់ផ្ដើមមកច្របល់បាទសាច់ហើយនឹងគ្រឿងក្រៅរបស់យើងដើម្បីឲ្យបញ្ចូលគ្នាបាទបានល្អបាទមានរសជាតិបាទឆ្ងាញ់បាទបាទឥឡូវនេះយើងចាប់ផ្ដើមលាយម្សៅរបស់យើងបាទជាមួយនឹងពងមាន់បាទដើម្បីយកទៅធ្វើបាទក្រុមកូនកាត់របស់យើងបាទបាទឥឡូវនេះយើងចាប់ផ្ដើមចាក់កំទេចនំប៉័ងបាទដាក់លើចានបន្តមកទៀតយើងចាប់ផ្ដើមយកបាទសម្បកគ្រុំរបស់យើងបាទមកដួសបាទសាច់គ្រុំរួមជាមួយនឹងមឹកបង្គាដែលយើងបានលាយជាមួយនឹងគ្រឿងក្រៅទាំងអស់ហ្នឹងបាទដាក់ចូលទៅក្នុងបាទស្នូកគ្រុំរបស់យើងបាទបន្តមកយើងដាក់ម្សៅដែលយើងបានលាយអំបាញ់មួយហ្នឹងបាទយកមកបិទបាទបិទពីលើសាច់បាទចិញ្ច្រាំរបស់យើងសាច់គ្រុំរបស់យើងបាទបន្តមកទៀតយើងបាទរោយជាមួយនឹងបាទកន្តិចនំប៉័ងពីលើបាទរោយអញ្ចឹងមកពុកម៉ែបងប្អូនទាំងអស់គ្នាបាទបន្ទាប់ហើយយើងបាទលាក់បន្តិចដើម្បីឲ្យកន្តិចនំប៉័ងណាដែលមិនជាប់ជាមួយនឹងសាច់ម្សៅឲ្យជ្រុះទៅវិញបាទយើងធ្វើអញ្ចឹងរហូតបងប្អូនណាធ្វើរហូតបាទជាបន្តរហូតតលតែបាទអស់សាច់បាទពីក្នុងបាទចានរបស់យើងបាទបាទឥឡូវនេះយើងចាប់ផ្ដើមយកគ្រុំរបស់យើងបាទដាក់ចូលទៅក្នុងបាទប្រេងឆាដើម្បីបំពងបងប្អូនណាបាទបងប្អូនបំពងបាទត្រឡប់ចុះឡើងមើលបាទឃើញថាគ្រុំយើងបាទឆ្អិនល្អទៅគឺបាទរួចជាស្រេចទៅហើយបាទ
បាទឥឡូវនេះឃើញថាក្រុមរបស់យើងបានឆ្អិនល្អហើយពុកម៉ែបងប្អូនទាំងអស់គ្នាបាទយើងរៀបចំបាទស្រង់បាទដើម្បីយកទៅរៀបចំបាទដាក់ចានទៅដាក់វត្ថុអ្វីដែលបងប្អូនបាទគិតថាស្អាតល្អបាទបាទឥឡូវនេះឃើញថាមុខម្ហូបមួយមុខដែលមានឈ្មោះថាក្រុមកូនកាត់បានរៀបចំចំអិនបាទចប់សពគ្រប់ហើយបាទជាចុងក្រោយបាទសូមថ្លែងអំណរគុណចំពោះពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលបានចូលមកទស្សនាវីដេអូនៅក្នុង Channel របស់ខ្ញុំបាទបើសិនជាបងប្អូនពេញចិត្តរាល់វីដេអូរបស់ខ្ញុំបាទសូមជួយចុច Subscribe និងសញ្ញាកណ្ដឹងម្នាក់មួយផងបាទសូមខន្តីអធិស្ឋានអភ័យអត់ទោសផងដែរចំពោះកាយវិការពាក្យសម្ដីត្រង់ណាមិនសមរម្យបាទនៅក្នុងវីដេអូនេះបាទជាចុងក្រោយបាទសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាសូមឲ្យរកទទួលទានមានបានបាទជួបតែសេចក្តីសុខនិងសុភមង្គលគ្រប់ក្រុមគ្រួសារទាំងអស់បាទអរគុណសូមជម្រាបលាជួបគ្នានៅក្នុងវីដេអូក្រោយៗជាបន្តទៀត